ថ្ងៃនេះយើងនាំគ្នាមកតាមដានអំពីជំងឺទឹកនោមផ្អែមជាមួយនឹង ALC ខ្ទឹមខ្មៅយើងលើកយកអំពីជំងឺទឹកនោមផ្អែមយកមកពិភាក្សាដោយសំណួរបងប្អូនយើងមានសំណួរជាច្រើនសួរថាចុះជំងឺទឹកនោមផ្អែមនឹងមិនបានព្យាបាលវាមិនជាហ្នឹងហើយហើយមូលហេតុអីបានវាមិនជាអញ្ចឹង SLC ខ្ទឹមខ្មៅយើងខ្ញុំនឹងធ្លាប់ជម្រាបជូនដែរថាក្នុងឯកសារទាំងអស់របស់វិធីព្យាបាលតាមថ្នាំឧស្សាហពេទ្យហ្នឹងគឺมันមានឯកសារមួយបញ្ជាក់ថាជាទេអញ្ចឹងយើងត្រូវហូបថ្នាំពេទ្យហ្នឹងអស់មួយជីវិតក្រោយពីមានការស្រាវជ្រាវទៅគឺមានឯកសារខ្លះគេបញ្ជាក់ថាជំងឺទឹកនោមផ្អែមទៅតាមស្ថានភាពរបស់ទឹកនោមផ្អែមបើសិនជាទឹកនោមផ្អែមនោះវាខ្លាំងហើយរយៈពេលយូរក៏ពិបាកនឹងការព្យាបាលរជាដែរអញ្ចឹងការព្យាបាលរជាវាតកតងគ្រាន់តែថាតកតងមករបៀបការផ្លាស់ប្ដូរនៃរបបអាហាររបស់យើងព្រោះអីទឹកនោមផ្អែមវាឡើងដោយសាររបបអាហារគឺភាគច្រើនអានឹងបើយើងនិយាយទៅគឺពេលយើងហូបសារជាតិស្ករនិយាយចាំថា sugar ផ្ទាល់ហ្នឹងហៅស្ករប៉ុន្តែយើងថាយើងអត់មានហូបផ្ទាល់ទេតែយើងហូបបាយហូបផ្លែឈើហូបបន្លែអីចឹងទៅអាហ្នឹងស្ករដែរណាប៉ុន្តែគេហៅស្ករថា carbohydrate ហ្នឹងគេអត់ហៅ sugar ទេគេហៅ carbohydrate នៅពេលដែលយើងទៅពីទៅឬក៏ពេលយើងកិនទៅវាបន្លែទៅជា sugar ជាស្ករហ្នឹងហើយអញ្ចឹង carbohydrate ក៏ស្ករអាស្ករដែលយើងហូបហ្នឹងក៏តែស្ករដែរអញ្ចឹងអាពីរនេះដូចគ្នាទេថាកាបូហៃដ្រេតក៏បានអាស្ករសុទ្ធក៏បានបើយើងហូបស្ករទៅវាចូលក្លូកូសុទ្ធតែស្ដឹងដូចយើងហូបស្ករក្របដែរហូបស្ករអំពើអាទៅផ្ទាល់ក៏ស្ករពីងស្ករប៉ោតឯហ្នឹងអាហ្នឹងផ្ទាល់ហើយតែបើយើងហូបផ្លែឈើទីហោផ្លែល្ហុងផ្លែចេកផ្លែអីដែរអញ្ចឹងបាយអីយើងនឹងក៏ដោយមានសារជាតិស្ករដែរអញ្ចឹងអាហ្នឹងគេហៅថាកាបូហៃដ្រេតអញ្ចឹងនៅក្នុងហ្នឹងវាជំងឺទឹកនោមផ្អែមមានស្មុគស្មាញច្រើនមុខងាយច្រើនមែនទែនប៉ុន្តែយើងមិនអាចនិយាយលម្អិតបាននេះព្រោះឲ្យសំបីតែអ្នកឯកទេសខាងទឹកនោមផ្អែមហ្នឹងក៏ចប់វិជ្ជាបណ្ឌិតហើយត្រូវទៅថែមយកគេហៅថាជំនាញផ្នែកទឹកនោមផ្អែមហ្នឹងក៏យ៉ាងតិចបំផុតក៏មួយឆ្នាំកន្លះនឹងគាត់យកតែគេហៅផ្នែកជំនាញផ្ទាល់តែគាត់មានមូលដ្ឋានគ្រឹះពីវិជ្ជាបណ្ឌិតគ្រឹះហើយអីហ្នឹងគេហៅយកបន្ថែមណាហ្នឹងហើយអញ្ចឹងយើងខ្ញុំបកស្រាយទៅតាមអ្វីដែលយើងខ្ញុំបានស្រាវជ្រាវអស់រយៈពេល10ឆ្នាំជាងនេះនឹងបញ្ជាក់ជូនបើមានការខុសឆ្គងសូមជួយបំពេញបន្ថែមដែលមានលេខទូរស័ព្ទនៅក្នុងនេះឲ្យស្រេចអញ្ចឹងយើងចែកចេញថាជំងឺទឹកនោមផ្អែមវាអាចកើតមានបានទី1ដោយសារលំពេងរបស់យើងមិនមានលទ្ធភាពគ្រប់គ្រាន់ក្នុងការបង្កើតអ៊ីនស៊ូលីនណាបារាំងហៅអង់ស៊ូលីនហើយលំពេងយើងនឹងស្អីគេទៅគឺនៅក្នុងលំពេងហ្នឹងគឺកោសិកាបេតាណាកោសិកាបេតានៅក្នុងគេហៅថាអាយសឡេតនៅក្នុងលំពេងហ្នឹងអញ្ចឹងវាក្នុងការបញ្ចូលបច្ចេកទេសវាវែងឆ្ងាយអញ្ចឹងយើងខ្ញុំលើកយកតែខ្លីៗទេហើយមួយទៀតខ្លួនយើងមិនអាចយើងទទួលយកអ៊ីនស៊ូលីនបានអញ្ចឹងខ្លួនយើងបង្កើតបានហើយតែខ្លួនយើងមិនអាចយកអ៊ីនស៊ូលីនបានពីព្រោះអីទី1គឺដោយសារខ្លាញ់ច្រើនពេកបើខ្លាញ់ច្រើនពេកធម្មតាគេហៅថាអង់គ្លេស obesity ឬក៏ too much fat អាហ្នឹងក៏អ៊ីនស៊ូលីនយើងមិនអាចមានលទ្ធភាពក្នុងការបញ្ចេញទាញស្ករមកបានដែរអាហ្នឹងឬក៏មួយទៀតគេហៅថា obesity យើងហៅថាដុសក្បាលពោះយើងជារួមមកថាធាត់ហ្មងកាលណាធាត់អូអ្នកឯងធាត់ឯងអ្នកឯងនឹងប្រឈមមុខទៅនឹងផ្អែមការពិតគេថាហ្នឹងក្នុងខ្លឹមសារថាទោះយើងសម្បូរអ៊ីនស៊ូលីនដែលលំពេងយើងល្អក៏ដោយក៏វាអត់អាចទាញមកបានយកមកប្រើប្រាស់បានគ្រប់គ្រាន់ដែរពេលខ្លះរហូតដល់មិនអាចទាញបានទៀត
นังจังอ่ะนังยิ่งจังสังเกตคลายปนังเฮ้ยก็ยิ่งจังอัดแต่เรื่องมูลเหตุไว้บางทีลมเป็นยิ่งมันอายเป็นจังสาจิตอินซูลินบานจังยิ่งจะรู้เหมือนแต่นั้นเป็นมินกัตตาจระนะกัตตาได้จมองคลังเชียงกีบังพอดคือในปีแรกยังมีศาสตร์จิตสกอร์ลังกันนะศาสตร์จิตสกอร์ลังเบียร์มันดาวเลยตัวจีมีรีแอคชั่นออกซิเจนสเปซี่ได้กี่เขาจะบริษัทา ROS ยังไงรีแอคชั่นออกซิเจนสเปซี่นั่นเลยไปเจอที่ยังบอกมันเจนทางไหมที่อันนั้นก็คือเบียร์มีปฏิกิริยาออกซิเจนปะเนี่ยยังทายเช่นเราได้ทานโดยกี่มังเด้อนะรีแอคชั่นออกซิเจนไปซีซีสกัดท่าแอร์โอเอยังเด้อนั่นไงไอ้ไอ้บ้านที่ขวานด่านดังไรก็มีปัญหาเราจะนุ่มแอมนั่นปีโปรไอเจการนามีนรีแอคชั่นออกซิเจนไปซีมีคลายเตอร์เจียออกซิเดทีฟสเตรสนั่นoxidative stress มันเป็น stress ตียิ่งจะล้อมไหม oxidative stress คือโดยสารปฏิกรรมระเวงออกซิเจนให้ให้ไอ้บ้านเจี๊ยมันได้อะไรตัวเจี๊ยมีปฏิกรรมจังเจี๊ยทอมมาได้ยิ่งหล่อหนังหามมีตัวมีออกซิเจนสมัยได้ยิ่งหูลายพลายเชื้อก็มีสารเจี๊ยออกซิเจนนะดอลลาร์ปีไปโจทย์ตัววิธีปฏิกรรมจีบมวยนั่นก็หายได้เฮวีเมทัลคือสารจีดไรทั้งนั้นฉะนั้นปฏิกรรมมวยคือดิซาซูเปอร์โรไซนั่นไงมวยติดได้ไฮโดรเจนเพอร์โรไซนั่นไงหายมวยติดไฮโดรซิลราดิคัลไอ้ก็มีมวยติดได้คือซิงเกิลออกซิเจนอันนั้นก็เปลี่ยนมองดาลเลยตัวจีรีแอคชั่นออกซิเจนสเปซี่ให้การน่ามีรีแอคชั่นออกซิเจนสเปซี่โดยสารสกอร์โดยสารสกอร์การน่ามีสกอร์โจลมีสารจิตสกอร์เบียร์แรงกันเบียร์ตัวจีอิมเพลมอย่างอินเพลเมชั่นให้แต่ตัวอิมเพลเมชั่นเบียร์มังกรตัวจีรีแอคชั่นออกซิเจนสเปซี่ไอ้ดอกมีนรีแอคชั่นออกซิเจนเซซี่เวตัวที่ออกซิเดทีฟสเตรสออกซิเดทีฟสเตรสนั่นเฮ้ยได้บังกอไอ้ตัวที่ยังทานตึกนุ่มแแอมให้ไอ้คนตาออกซิเจนออกซิเดทีฟสเตรสตัวที่บังกายตัวตึกนุ่มแแอมโดยสารออกซิเดกรรมนั่นเฮ้ยได้เวตัวเดเมจจะหาตัวทัวร์ไอ้กอสกาเบต้าเดนนูคโนลเปงហើយកោសិកាបេតានៅក្នុងលំពេងហើយវានៅក្នុងអាយស្លេតរបស់ផាន់គ្រីសរបស់លំពេងរបស់យើងអញ្ចឹងបើសិនជាវាឡើងខ្លាំងមែនទែនទៅហើយវាធ្វើឲ្យកោសិកាបេតារបស់យើងនឹងដែលជាអ្នកបង្កើតអ៊ីនស៊ូលីននឹងវាក៏រីស៊ីស្ទិនទៅកាលណាគេប្រើពាក្យថាអ៊ីនស៊ូលីនរីស៊ីស្ទិនមានន័យថាលំពេងមិនអាចបង្កើតអ៊ីនស៊ូលីនបានអាហ្នឹងមួយប្រភេទទៅណាអាហ្នឹងពពកច្រើនតែពួកហៅថាទឹកនោមផ្អែមប្រភេទ2ហ្នឹងហើយ type 2 of diabetes mellitus ហ្នឹងតែបើសិនជាប្រភេទមួយវិញ type 1 of diabetes ហ្នឹងអានឹងអត់ទេដោយសារប្រព័ន្ធយើងបង្វិញហើយ immune system យើងបង្វិញហើយ T cell របស់យើងកោសិកាយើងក៏ទៅសម្លាប់កោសិកា beta ដោយសារឃើញ insulin ចេញមកថា insulin មកពីណាអញ្ចឹង insulin មកពីណាវាគិតថាជាខ្មាំងសត្រូវដោយសារវាមានជំងឺ auto immune អញ្ចឹងប្រព័ន្ធការពារយើងបង្វិញក៏សម្លាប់ beta កោសិកា beta ចោលទៅក៏ធ្វើយើងខ្លាចទៅជាមានទឹកនោមផ្អែមប្រភេទ1 type 1 diabetes អញ្ចឹងទឹកនោមផ្អែមអត់មានប្រភេទ3ប្រភេទ4ទេគឺប្រភេទ1និង2មានតែប៉ុណ្ណឹងមិនមែនថាកើតដំបូងប្រភេទ1ស្រាប់តែឡើងបន្តិចប្រភេទ2ឡើងបន្តិចប្រភេទ3មិនមែនទេប្រភេទរបស់វាដូចខ្ញុំជម្រាបជូនមិញអញ្ចឹង
ประเภทมุ้ยเกิดแล้วเนื้อสารประปอนยิ่งบุบิ้งก็สำหรับกอสกาบีตาจอลเต้ก่อนมิ้นไอแอประเกิดอินซูลินบ้านยิ่งเต้าจัดอินซูลินให้ประเภทปีเกิดแล้วเนื้อสารหาหาเนื้อหาสกอร์เนี่ยมีจิตสกอร์ชั้นก็มีคลายเต้าเจี๊ยประเภทปีเต้าจังเรื่องใดสำคัญเชิงกีบอมพอดมอปีรีอักซันออกซิเจนสเปซีให้เจ้ายิ่งเธออย่างไม่ดำไปกำจัดreaction oxygen species บ้านยังถืออย่างไหม reaction oxygen species นั้นวิ่งการล้างโดยสารโปรออกซิเดนนั้นให้วิ่งอัดสมาร์จมวยนั้นอันตี้ออกซิเดนขณะอัดสมาร์คนี้วิ่งคลายเต้าเจี๋ย reaction oxygen species นั้นให้จึงยังดึงถึงไม่ดำไปเอาวิ่งสมาร์คนี้นี่ฮะเดี๋ยวจะกันเลยเนื้อขนมไอซ่าเก็บไปเจาะทาเอาโปรออกซิเดนให้หนึ่งอันตี้ออกซิเดนสมาร์คเนี้ยได้ปลาอาหารทอมจิตเนี่ยดูจีขนมไอซ่าเด็กช่วงไปเจาะตะบงท่าคือโยกอาหารทอมจิตให้อาหารทอมจิตไอเชียบาลในจมูกตึงนุ่มแอมหนึ่งฉันตีมุ้ยยังกำจัดกมออยมินน่ะได้ยินเขาโปรออกซิเดนให้โปรออกซิเดนนั่งเบียធ្វើឲ្យទៅជា oxidative stress oxidative stress នឹងវាទៅជា inflammation ថាវាទៅក្តៅនឹង inflammation នឹងវាក៏ទៅធ្វើឲ្យកោសិកា beta ជាអ្នកបញ្ចេញ insulin នឹងក៏វាស្លាប់ឬក៏វាបែកបាក់ហើយអ្នកដែលកម្ចាត់វាបានគឺដោយសារ SOD ដែលគេហៅថា superoxide dismutase អានឹងវាមាននៅក្នុងខ្ទឹមខ្មៅនិងអាហារធម្មជាតិយើងប៉ុន្តែនៅក្នុងខ្ទឹមខ្មៅយើងមានច្រើនអញ្ចឹងអា SOD ហ្នឹងវាជាអ្នកកម្ចាត់នៅ oxidative stress ហើយមួយទៀត catalyst ហើយទី3គឺ glutathione អាហ្នឹងសម្រាប់ទៅកម្ចាត់ reaction oxidation species ហ្នឹងអញ្ចឹងនេះបច្ចេកទេសយើងស្ដាប់ពិបាកយល់ហើយបងប្អូនយើងស្ដាប់ស្ដាប់ទៅដូចមិនយល់ជាបច្ចេកទេសនឹងបានបងប្អូនយើងពេទ្យឬអ្នករៀនពេទ្យឬអ្នកស្រាវជ្រាវនឹងអាចយល់បានប៉ុន្តែនៅក្នុងសារជាតិផ្សេងទៀតដែលអាចជួយក្នុងការដែលបង្កើនអ៊ីនស៊ូលីនអានោះក៏មានដែរនៅក្នុងខ្ទឹមក៏មានដែរខ្ទឹមខ្មៅខ្ទឹមខ្មៅក៏មានដែរអញ្ចឹងណាខ្ញុំនិយាយមិញថាដែលកម្ចាត់reaction oxygen species នេះគឺសារជាតិនោះមាននៅក្នុងខ្ទឹមខ្មៅហ្នឹងហើយហើយនៅក្នុងខ្ទឹមខ្មៅយើងមានសារជាតិច្រើនទៀតយើងខ្ញុំរាប់ទៅវាច្រើនមែនទែនប៉ុន្តែគាត់បានមកស្ដាប់ដោយមិនអាចបកជាភាសាខ្មែរបានដូចជាសារជាតិដែលអាចបញ្ចុះជាតិស្ករបាននោះវាមាន polyphenol វាមាន flavonoid វាមានអាមេដូរីហ្នឹងហើយវាមានលឺស៊ីនអ៊ីសូលឺស៊ីនហ្វេនីឡាឡានីនអេសអាលីលសៃស្ទីនអាល់កាឡយហ្នឹងហើយហ្នឹងហើយដែលហៅថាអង់ទីអុកស៊ីដិនវានៅក្នុងអកណូស៊ុលហ្វីកំផោហើយដែលសំខាន់ជាងគេទៀតនៅក្នុងអកណូស៊ុលហ្វីកំផោនមានស៊ុលហ្វាតឌីស៊ុលហ្វាតហើយទ្រីស៊ុលហ្វាតហ្នឹងរួមចំណែកក្នុងការបញ្ចុះជាតិស្ករដែរហើយសារជាតិរបស់យើងពឹងពាក់ទៅលើសារជាតិទាំងអស់ហ្នឹងចេះតែបានប៉ុន្តែសំខាន់ត្រង់យើងថាបើសិនតែយើងឡើងជាតិស្ករហើយយើងមានប្រយ័ត្នប្រយែងក្នុងការកុំឲ្យឡើងជាតិស្ករទី1យើងទៅហូបអាហារដែលមានជាតិស្ករតិចអាហារមានជាតិស្ករតិចហ្នឹងយើងរកមើលទៅអាហារខ្លះមានជាតិស្ករតិចហ្នឹងហើយដែលដូចនៅក្នុងផ្លែឈើខ្លះខ្លាំងខ្ពស់ដូចជាតារៀនមៀនខ្នុរអីពពកផ្អែមផ្អែមហ្នឹងខ្លាំងហ្នឹងហើយហើយបើពួកខ្សោយហ្នឹងយើងមានដូចមានផ្លែប៊ឺដូចមានអាឡាក់អញ្ចឹងទៅវាតិចវាហើយបើតាម1ក្រាមទេហើយអាលឹកតែ6ក្រាមទេហើយមានល្ហុងឯ14អីចឹងទៅជេកអីវាឡើងដែរតែអញ្ចឹងទេ
dương hộp à nắng việc carbohydrate bị chết score đây tại thường mấy bữa sinh dọn mình chết score nhưng miên cầm lăng cầm hay mau pina chứng ấy miên chết score nhưng chiêm hơi bơ insulin tiền cho prợt bán có dương ở miên cầm lăng hay này phụ dương ru ban cầm lăng tham pơ được score chứng ban nếu không xa chết thì dương xem chấm điểm chun mấy nên cứ chỉ xa chết để nếu không tâm khmer chứng xa chết tâm khmer mình men miên trăm chui từng nôm bài tí chui chờ nà ngày hay à reaction oxen spacey mấy nhớ có việc có hẹt ấy tới chờ đường tiến á nhưng bị tới giờ ao tới giờ cơ chủng ngư khăn kịp sải chiêm chủng ngư trở sai về bể đông ngày tới giờ chủng ngư được gọi là metabolic syndrome nữa ngày atherosclerosis autoimmune disease người miền này chúng người sẵn lạ rheumatoid arthritis inflammatory bowel disease những người để liệt bệnh viện thống hay neurodegenerative chúng người khu cơ ba sai sát miền Alzheimer miền Parkinson này hay chúng người phẫu đường hao mà để liệt phẫu đường hao đôi khi chúng người hơi asthma này hay bà con đoạn hai một chứng mình chứng ngữ từ xa inflammatory nữa này suốt mình cả bệnh bại chẳng thế anh nói về rừng cơ lăng từ xa reaction oxygen species này chứng sẽ rộp một vĩnh mi nôm rừng khăn những cái reaction oxygen species để xây xóa cả thả EOS này chúng dân sân khai mà vinh ta dân mình bắt đầu từ lư đặt dịch co tới dân nắng dịch co tới vì lư khi mà tia ho tha mũi che mũi dân hộp co tràn mình nhẹ tiết ra hộp co tịnh bắn ở mấy cái từng nụ bẹn dân bịp thêm che tha lùm pen insulin nó bịp đôi chân nhẹ đặng chun ăn co cho ngày đặng chun co mà lan nó mau nó dương hộp có nó dương thở thì họ đang đặt chiếc score chôn mà lan chẳng á chẳng nẹt để đặt chú nó chỉ insulin nẹt đặt chú nó miên phải đậm nẹt mình nó ọp phèm bạt à ọp phèm chú là nó ngọt ban này chú là nó ngọt ban dùng mò chỉ chăm riêng cái dương tế bị ọt cục để ra bị bạt bong cầm lăng bạt hơi đậm nẹt mới sao phèm nẹt chẳng chẳng score phải chạy cọ tờ du du tứ nẹt phèm nẹt mình nó bằng tiền khăn bếp bằng thư ca chết của ngôn nhưng mà tiêu hoa mình đổi chứ lý bảo coi chăng lý khuôn bí tớ có lên thư ca cơ tầng ốc nếp bạc khẩm lăng tầng ốc nên tầm tầm đó chứ nơi sao là mà nẹ ấy mà nó là mà nẹ tớ tiên sọt bàn chẳng cứ dưỡng khoa insulin tiền nơi sao là mà nẹ chẳng chẳng score có riêng bạc bình nó sai chiếm tớ nâng họ mùi tiết thì họ thì bí cứ mà nước mình cực bạc đọc nẹ có mau mà mà lan là mấy cột cung à còn luôn dương nè ngày nhưng mà tỳ ho đấy nè phần tay đọc nè ai li ban là co mà lan này sẽ đạp về dương đặt pi lan máu vậy giờ rồi mình tết những đặt chết score pi lan bộ dương hộp khánh cả tới score hộp sra cả tới score bia cả tới score cù chun energy sẽ score tao có liên pi lan đó pi lan nè chú nữa thôi mình cầm co đọc nè mình làm chú insulin nữa tên chung về ở về ban mà lan đi dương đại đợt pi lan máu ở nơi sau mà lan được lòng chiếm ơi chẳng khi nhỉ chẳng à pi nó dùng khăn đôi khi nè thì mỗi dương tự mình thoi chết khó để dùng hộp châu để khi mà tia họ mình nhớ nè đại cho đàn pi insulin tia nhận bán việc bạn cảm lắng về ở nè insulin tới resistant tới này anh đang hướng dương dương đại score chuẩn pi mỗi tiết dương ăn thay là sai insulin nhận bán chẳng biết vừa miền là reaction oxygen species mấy ní vì từ oxidative stress biết có từ thưa ao giờ dùng khăn đó còn sẽ gặp beta mình chơi insulin dưỡng có phải chơi nhận bán có biết từng lúc em có bị lao được cái gì này hay muối tiết à ha thì dùng hôm nữa vì ở pro cái đây tới hay cái nào ở pro cái đấy score thì score là bô score ấy để tìm sao nữa ở đây lấy có việc cái nào thông minh có tiền thì chẳng á
អញ្ចឹងបងប្អូនយើងដែលខ្ញុំសរុបនេះមានន័យថាធ្វើម៉េចបន្ថយជាតិស្ករយើងហូបបន្លែផ្លែឈើគ្រាប់ធញ្ញជាតិទៅត្រីសាច់ឯទៅហ្នឹងហើយហើយយ៉ាអាហារដែលផ្អែមយើងបន្ថយខ្លាញ់បន្ថយការហូបចុកគ្រឿងភេសជ្ជៈយើងនឹងផ្អែមផ្អែមហ្នឹងក៏បន្ថយទៅហ្នឹងហើយហើយស្រាបៀស្រាយើងនឹងទៀងបាយជូរក៏ដល់អីក៏ដល់អាហ្នឹងនៅតែស្រាអញ្ចឹងអញ្ចឹងយើងបន្ថយទៅវាក៏វាមិនចុះដែរហ្នឹងណាហើយមានការហាត់ប្រានអញ្ចឹងប៉ុន្តែហាត់កុំច្រើនហាត់តែកន្លះម៉ោងយ៉ាងច្រើនហើយក្នុង10នាទីសម្រាប់5នាទីទៅនឹងអាទិត្យហាត់តែ5ថ្ងៃបានហើយមិនមានន័យថាហាត់ច្រើនកាលណាល្អកាលណាទេមិនអញ្ចឹងទេហ្នឹងតាមការណែនាំពីអង្គការសុខភាពពិភពលោកមកឲ្យមួយថ្ងៃទៅកន្លះម៉ោងទីហើយមួយអាទិត្យតែ5ថ្ងៃទេតែបើយើងហាត់រាល់ថ្ងៃមិនខានមួយថ្ងៃសោះត្រឹមតែ21នាទីអី20នាទីតិចតួចអីហ្នឹងអាហ្នឹងគ្រប់គ្រាន់សមរម្យកាលណាយើងហាត់ច្រើននឹងមានបញ្ហាទី1ធ្វើឲ្យបេះដូងយើងដើរញាប់ហ្នឹងមួយមួយរឿងទី2 creatinine ដែលនៅក្នុងក្លៀនវាកើនខ្លាំងដោយសារយើងហាត់ប្រាណសាច់ដុំយើងទៅប្រើប្រាស់កម្លាំងទាញស្គរយកទៅដល់វាប្រើអស់ទៅកាកសំណល់ចេញមកវិញវាក្លៀនយើងច្រោះអត់បានវាទៅ creatinine ឡើងខ្លាំងយូរយូរទៅច្រោះអត់បានកាន់តែខ្លាំងយកឈាមទៅតេស្តឃើញ creatinine ឡើងទៅវាទៅយើងជំងឺក្លៀនទៅដល់យូរយូរយូរទៅវាបញ្ហាដល់លៀនក្លៀនយើងអីអញ្ចឹងអាទនុមផ្អែមហ្នឹងក៏បង្ករឿងខ្លាំងដែរហ្នឹងទៅនៅរឿងអា creatinine ឬក៏គេហៅថា urea nitrogen អញ្ចឹងគេមើលតែពីរហ្នឹងទេក្លៀនសមត្ថភាពវា urea nitrogen ឬក៏បុនហ្នឹង urea nitrogen បូកជាមួយ creatinine អញ្ចឹងបងប្អូនយើងភាសាខ្ទឹមខ្មៅទៅពោះខ្ទឹមខ្មៅវាមានអង់ទីអុកស៊ីដិនខ្ពស់មែនតើបងប្អូនវាយដាក់ទៅក្នុងឯកសារមានហើយគឺខ្ពស់មែនតើក្នុងខ្ទឹមខ្មៅអង់ទីអុកស៊ីដិនកាលណាយើងហូបច្រើនមែនតើទៅវាធ្វើមានសមតុល្យជាមួយនឹងប្រូអុកស៊ីដិនហ្នឹងហើយមានន័យថាអង់ទីអុកស៊ីដិនវាស្មើជាមួយនឹងអុកស៊ីដិនអញ្ចឹងយើងលេងអីហ៎ដោយសារអីកាលណាយើងស្មើគ្នាវាអត់មានកើត implement ទេ implementation ហើយកាលណាអត់មានតែ implementation ដែលយើងបកថាក្តៅឬលលាកហ្នឹងវាអត់ខ្លាយទៅជានោមផ្អែមបានទេឃើញទេអាហ្នឹងអញ្ចឹងណាអញ្ចឹងអង់ទីអុកស៊ីដិនខ្ពស់ដើម្បីការពារវាយើងហូបទៅខ្ញុំពិសោធន៍ខ្ទឹមខ្មៅហើយមក3ឆ្នាំជាងនេះចិត្តកលាស់នេះខ្ញុំអត់ស្គាល់ពាក្យ implement ទេអត់វាអត់ឡើងទេដំបូងអូអាសាណាស់ implement ចេញមាត់ពងកក្តៅលៀកពវៀនធំមានតូចខ្ញុំម្លាក់ជីច្មោះគ្រប់បែបយ៉ាងទាំងអស់អានឹងនាំរឿងខ្លាំងអញ្ចឹងឥឡូវនេះគឺដោយសារប្រហែលជាអង់ទីអុកស៊ីដិនវាស្មើហើយមានបាលិនហ្នឹងបានខ្ញុំអត់ដែលស្គាល់ពាក្យថាក្តៅខ្លួនណាអាលៀកហ្នឹងក៏អត់ដែរហ្នឹងហើយផ្ដាសាយក៏ចូលមិនបានដែរហ្នឹងអញ្ចឹងខ្ទឹមវិញជួយច្រើនមែនទែនអញ្ចឹងបងប្អូនយើងកុំប្រហែសជាមួយទឹកនោមផ្អែមមិនជាទេហូបឆ្នាំពេទ្យមិនជាទេណាហ្នឹងហើយហើយបងប្អូនយើងកុំច្រឡំថាអីខ្ញុំអត់អីណាលោកខ្ញុំអាយទាំងនោមផ្អែមអីខ្ញុំជាតិស្ករខ្ញុំនៅតែ120ហ្នឹងខ្ញុំអញ្ចឹងបងមានហូបឆ្នាំពេទ្យទេខ្ញុំហូបទៅហូបរាល់ថ្ងៃហើយអញ្ចឹងបើយើងខានមួយថ្ងៃបាននេះខានណាបានខានមួយថ្ងៃឥឡូវឡើងទៀតឥឡូវហើយចឹងគ្រូពេទ្យប្រាប់មិនគ្រូពេទ្យប្រាប់ថាទាំងនោមផ្អែមហ្នឹងហូបមួយជីវិតហើយអញ្ចឹងបងថាជាមិញថាជាមិញជាហ្នឹងហើយពេលហូបទៅវាជាហ្នឹងហើយជាមួយថ្ងៃហ្នឹងហើយហើយអញ្ចឹងបើជាមួយថ្ងៃជាមិនចេះទៅទៅមុខទៀតទេធ្វើម៉េចយូយូស្វាងភ្នែកយូយូលៀងក្លៀនបញ្ហាគឺយើងធ្វើដំណើរបាត់ហ្នឹងធ្វើដំណើរទៅកាន់កន្លែងមួយផ្សេងបាត់អាហ្នឹងអញ្ចឹងឃើញទេអញ្ចឹងយើងក៏មើលស្រាលថាហូបឆ្នាំបញ្ចុះជាតិស្ករទៅលេងរួចខ្លួនអត់រួចខ្លួនទេហ្នឹងមិនរួចខ្លួនដាច់ខាតបងព្រោះឆ្នាំពេទ្យឯកសារបញ្ជាក់ថាមិនជាទេហ្នឹងអញ្ចឹងណាអញ្ចឹងមិនយើងខ្ញុំជម្រាបជូនបងប្អូនយើងឲ្យមកខ្ទឹមខ្មៅមានសារជាតិមិញយ៉ាងសម្បើមនេះគឺជាបើសិនជាហូបដល់ដោះវាហ្នឹងហើយហើយដោះវានឹងបងប្អូនលេខទូរស័ព្ទនៅនេះមានបងប្អូនចង់ដឹងពីដោះរបស់វាហើយពីខ្ទឹមដែលមានគុណភាពអង់ទីអុកស៊ីដិនខ្ពស់ក៏សួរមកតាមលេខទូរស័ព្ទនេះបានយើងខ្ញុំនឹងជម្រាបជូនអញ្ចឹងយើងខ្ញុំជម្រាបជូនដែរថា SLC ខ្ទឹមខ្មៅក៏មានឆ្នាំងផលិតខ្ទឹមខ្មៅដែរដែលមានស្តង់ដារអន្តរជាតិហ្នឹងដែលមានបច្ចេកវិទ្យាសហរដ្ឋអាមេរិកហ្នឹងហើយដែលមានផ្លាកយីហោត្រឹមត្រូវមានលេខទូរស័ព្ទនៅលើប្រអប់នៃឆ្នាំងផលិតខ្ទឹមខ្មៅហ្នឹងហើយមានអាសយដ្ឋានទៀតនៅហ្នឹងហើយយើងខ្ញុំជាអ្នក
bằng cất chức năng lực tâm máu ALC nâng chương bằng phổ nhiên ai tâm đẹp đầu máu hay tâm dược chống có lọ đấy cứ đam được chuyên chiết đám chuyên chiết phân nông đám nó có phổ mô máu lụa chung ta tệ chân tâm máu tì bằng phổ nhiên đại mình mẹ tệ chân bằng ALC dược chống mình ai đội chuyên bản tì bộ tâm vì mình sẽ bố hay dùng cực cung ta tệ chuyên dương dược chống chẳng dược chống xong thật lại nhầm nó khôn chẳng bố bóng bốn để bàn tạm đàn cho mùi dân khiếm hơi có đôi chìa ca trả lời xùm nua tại đó bóng bốn dân để xuống bí ta hết ấy bàn cho tình nông bãi mà hộp tháng năm bệnh đang bị mình chia sọc vì trâu ta hộp đã là hồn chẳng chẳng dân khiếm xong thật lại nhầm nó khôn xong chẳng bệnh